dương ai nên thuộc cả đọc sài bàn nhà ná nó nóng vì để chụp nâng phanh hà xem thấy miền dừng gì ở khơi tới miền internet chẳng ở trong khu kho được ba mình không ca tất xa từ khơi thả Spotifyបន្ទាប់ពីខ្ញុំបានចូលរួមក្នុងវគ្គសិក្ខាសាលានេះហើយខ្ញុំបានពិតជាមានអារម្មណ៍ថាសប្បាយចិត្តមែនទែននៅពេលដែលយើងបានដឹងអំពីគោលដៅមួយចំនួននៅក្នុងប្រទេសកម្ពុជាយើងដែលយើងត្រូវអភិវឌ្ឍហើយនឹងនៅក្នុងនោះដែរខ្ញុំចាប់អារម្មណ៍ទៅលើ3ចំណុចធំៗទី1គឺនៅក្នុងវិស័យអប់រំហើយទី2ទៅក្នុងបរិស្ថានហើយទី3គឺវិសមភាព genderចំពោះគោលដៅដែលខ្ញុំខ្វល់ខ្វាយជាងគេគឺគោលដៅទី4ការអប់រំប្រកបដោយគុណភាពអញ្ចឹងការអប់រំប្រកបដោយគុណភាពគឺជាគោលដៅដែលសំខាន់ហើយខ្ញុំនឹងយកគោលដៅនេះទៅអភិវឌ្ឍនៅពេលដែលខ្ញុំរៀនចប់គឺយើងផ្ដោតទៅលើការអប់រំកុមារកម្ពុជាចំនួនក្រោយបន្តទៀតសូមអរគុណ